ក្រុមក្រុមអត់តោះនោះក្រុមដែរក្រុមបាយយកនេះណាអត់សុំខ្ញុំតែញោមវើញោមយកតង់យកឯមុនស្រាអត់តង់នេះស៊ីននោះតែតង់ស៊ីនស្អាតឯមុខក្រាលបងអូនតូតូរុញចូលទៅណាទៀតអោនណែអាយលីប្រាទេអានេះណាណាណាទៅចម្លាមនៅព្រះអង្គចាស់ចុះព្រះអង្គចាស់ប្រកាសយកនឹងសង្ឃការមិនថាឲ្យខេមិនខណ្ឌព្រះអង្គដែរម៉ាណាចូលនោះមិនឃើញមានឡានខណ្ឌយ៉ាងខណ្ឌអូចូលដៃទៅមួយទៅអូទៅឲ្យដៃខណ្ឌឯងយឺមកណាមកទីដៃខណ្ឌហ្នឹងខ្ញុំឃើញព្រះអង្គចាស់ហ្នឹងមិនអត់ឃើញនេះណាចូលនេះខ្ញុំថាយកខ្ញុំខ្ញុំឯងអរគុណថាយើងរៀបលេខអានោះមិនថាថាតាមមានតែការងារមិនអារៀបលេខតែនេះដល់ថ្ងៃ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 នេះពលរដ្ឋជួយញាតិញោមពុទ្ធបរិស័ទបណ្ដាជនចាស់គ្រប់ប្រងដែលអ្នកមានតាមឡាននេះគឺសូមឲ្យយកបរិខាតដាក់កលែងក្រាលឯនោះហ្នឹងណាយកទៅអស់សិនមកអញ្ចឹងយើងមកហើយពុទ្ធបរិស័ទជួយប្រងឲ្យយកមកឆ្នាំមានដូចជាបរិស័ទមានលីញ៉ាំទៅឲ្យចូលទៅទៅទៅឡើងគឺទៅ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 យកទៅទៅឡើងអីយ៉ាងណាចាំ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 ច
ចាអត់ទេ
ហ្នឹងឯងគាត់អីពីណាចឹងគឺអញ្ចឹងញាតិញោមណាហើយគ្នាលោកតាស់ទាំងអីអស់ព្រះអង្គទាំងគ្នាមកណែហើយញាតិញោមណាមិនចូលបាត់ចូលហើយទេបាទសិក្សាទៅទីនេះអរគុណហើយយកបានសម្រាប់ទៅសម្រាប់ទីហើយនោះឡើយបងស្រលនេះកលែងចូលប៉ុនគឺខាងប្រហុកប្រងគ្រូស្រលហើយបរិខាគឺអញ្ជើញយកទៅខាងនេះមកហើយញញឹមណាស់ចង់ចូលប៉ុនបណ្ដាណាគុំចាស់ដែលមិនទាន់ចូលរួមបាទគឺហើយអាចចូលរួមនៅប្រហុកគ្រូស្រលបានហើយបងហើយចូលទៅតាមតាមរហើយទៅខាងគឺលើកទៅខាងនេះមកហើយមីបរិខាអីយើងលើកទៅខាងម្ដងយកខាងណាខាងណាញោមកណ្ដាលញោមអរទៅសដោមនៅឯងបានចូលប៉ុនបងមែនរៀលបងសិទ្ធិពោជ័យសុខចម្រើនស្រីសួស្រីសំផល់នៃចិត្តដូចច្រាស់ថ្លាក្នុងបរតនាត្រៃនោះផលនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ចូលជាផលសម្រាប់ព្រះណានមោទនីដល់ហើយពុទ្ធបរិស័ទដែលមិនតាន់បានចូលប៉ុនព្រោះយើងត្រូវបែងចែកជាច្រើនវត្តអាចថា3វត្តបាទសាសនាឧស្សាហ៍ផងតែតែចូលប៉ុនទេណាយើងនៅតែចាំរបស់ហើយយើងចាំសរុបរបស់ទាំងអស់គ្នាដែលបានបានត្រៃអនុមោទនាបានប្រសើរក្នុងការទៀតក្នុងភាសាប្រវត្តិសាស្ត្រនិងបរិខារផ្សេងៗដល់ប្រទេសទៅភាសានៅក្នុងខេត្តឧដរមានជ័យណាសូមប្រសិទ្ធពរជ័យបានសូមបានសម្រាប់សេរីសុខស្រីនៅឡាប្រាថ្នាពរដល់សម្បត្តិសូមបានសម្រេចដូចសេរីប្រាថ្នាពវិទ្យានសិលសនិចវុធាជាយានោចតារោថាមេវត្តថាដែលយុវណ្ណោសុខังពលំព្រះសុខចម្រើនណាហោចបន្ទនព្រះរបស់សាធុសុខផលនៃចិត្តដែលជ្រះថ្លាក្នុងប្រាថ្នាត្រៃនោះបើនេះចូលជាផលសម្រាប់ចូលជាផលសម្រាប់ទៅជាផលសម្រាប់ឥឡូវបរិខាយកមកអង្គហើយឬក៏យ៉ាងហើយបរិខាបាទបងប្អូនសាធុបងសុខសប្បាយឥឡូវយើងនៅតាមតោបាត់ហ្នឹងណាយើងចូលមកតោបាត់ហើយយ៉ាងនេះហើយមកគ្រប់ទាំងគ្រប់ទាំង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 អរគុណដែលត្រាប់តាមយើងជួយសរេអសាដកតាមសាដកទៀនតាទៀនទឹកតាមទឹកវីតាវីស្រុកយើងបែងចែកទៅតាមវត្តណាទី3វត្តនៅកណ្ដាលវត្តស្រីចិត្តទៀនខ្លះណាវត្តអូខាងយកទៅវត្តណាដែលសាត់ក្រមែនទេណែណែអឺអ្នកងចង់ទៅបាត់ចូលតាមក្រុមគ្រូសាយ័នហើយអឺណាកុំសាំងគាត់អីហើយតាប់ទៅចូលបាត់ដែរយកយកណាស់ទៅមក
បងស្រោលោកអស់ហើយបងស្រោលោកអស់ហើយអត់ណាអត់ទេដែរអរគុណបងប្អូនទាំងអស់ដែលបានចូលរួមក្នុងកម្មវិធីនេះ